សួស្តីអ្នកទាំងអស់គ្នាអ្នកក្នុងថ្ងៃនេះខ្ញុំមកស្នើខ្ញុំទឹកភកញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមានខ្ញុំមានជាមួយនឹងខ្ជងមកច្រៃអូឡើងល្អខ្លាំងមែនទែនខ្ជងរបស់យើងណានេះឡើងធំធំមកហ្មងណាសម្រាប់បន្លែវិញខ្ញុំមានជាមួយនឹងត្រសក់ស្យ៉ងចេកស្ពៃក្តោបការ៉ុតហើយនឹងចេកគ្រប់មុខសម្រាប់គ្រឿងធ្វើទឹកភកវិញខ្ញុំមានជាមួយនឹងទឹកដោះគោខាប់ទឹកដោះគោឆៅខ្ទឹមសរំដេងលឹកក្រូចសើចម
ើជាមួយខ្ញុំទាំងអស់គ្នាទៅមើលឡើយខ្ញុំចាប់ដាំលាងខ្យងនេះឲ្យស្អាតសិនឥឡូវនេះខ្ញុំចាប់ប្រាំដាក់ស្ងោរខ្យងគ្រឿងផ្សំដែលខ្ញុំមានគល់ស្លឹកគ្រៃរំដេងលើគល់សើចនិងខ្ទឹមសចាក់ទឹកចូលបន្តិចដាក់អំបិលស្ករសប
ឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកប្រហុកនេះប្រហុកដែលខ្ញុំបានចិញ្ច្រាំហើយចាក់ទឹកក្តៅចូលតំទៀតខ្ញុំចាប់ផ្ដើមស្រង់យកកាប្រហុកនេះចេញបន្តមកទៀតខ្ញុំដាក់ទឹកក្រូចឆ្មារគល់ស្លឹកគ្រៃខ្ទឹមហើយនិងម្ទេសបុកជាមួយនឹងម្ទេសទុំម្សៅស៊ុបទឹកដោះគោឆៅទឹកដោះគោខាប់បន្តខ្ញុំដាក់ស្ករសចូលបន្តិចឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់បន្លែឥឡូវនេះខ្ញុំស្ងោរទឹកផឹករបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយនេះទឹកផឹករបស់យើងឡើងតំណងខ្លាំងមែនទែនមកហ្មងណាហត់ខ្លួនឯងឡើងឈ្ងុយមកហ្មងអូយនេះល្អខ្លាំងមែនទែនស្ងាញ់ខ្លាំងមែនទែនសាច់របស់វាល្អខ្លាំងមែនទែនខ្លាំងខ្លាំងមែនទែនសាច់វាឡើងធំធំមកហ្មងចាប់ដើមដាក់ផ្លែផ្ទាប់របស់យើងមកគ្រប់មុខអញ្ចឹងដឹងឆ្ងាញ់មកហ្មងអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ